្លឹមសារសំខាន់សំខាន់នៃអំណាចធម្មពល1គ្រប់យ៉ាងនៅក្នុងចក្រវាលមានធម្មពលស្រូបទាញនិងមានរលកសញ្ញានៃធម្មពលស្រូបទាញរួមទាំងអារម្មណ៍នឹកគិតរបស់អ្នកផងដែរ2មិនថាអ្នកមានអារម្មណ៍ល្អឬមិនល្អយ៉ាងម៉េចនោះទេអារម្មណ៍នោះនឹងកំណត់រលកសញ្ញារបស់អ្នកហើយអ្នកនឹងស្រូបទាញនៅមនុស្សហេតុការណ៍លក្ខខណ្ឌនិងបរិស្ថានផ្សេងៗដែលស្ថិតនៅក្នុងរលកសញ្ញាដូចគ្នា3អ្នកអាចផ្លាស់ប្ដូររលកសញ្ញារបស់អ្នកពេលណាក៏បានគ្រាន់តែការផ្លាស់ប្ដូរកែប្រែអារម្មណ៍នឹងគិតនោះអ្វីសពយ៉ាងនៅជុំវិញខ្លួនអ្នកក៏នឹងផ្លាស់ប្ដូរដែរពីព្រោះអ្នកបានស្ថិតនៅក្នុងរលកសញ្ញាថ្មីរួចទៅហើយ4បើមានរឿងអវិជ្ជមានកើតមានឡើងនៅក្នុងជីវិតអ្នកអ្នកក៏អាចផ្លាស់ប្ដូរវាបានដោយពុំមានពាក្យថាហួសពេលនោះទេពីព្រោះអ្នកអាចផ្លាស់ប្ដូរកែប្រែអារម្មណ៍នឹងគិតបានគ្រប់ពេលវេលា5មនុស្សជាច្រើនតែងតែបណ្ដោយឲ្យអារម្មណ៍កើតមានឡើងដោយស្វ័យប្រវត្តិអារម្មណ៍របស់គេគឺជាប្រតិកម្មតបស្នងចំពោះរឿងដែលកើតមានឡើងចំពោះខ្លួនគេប៉ុន្តែគេមិនដឹងទេថាអារម្មណ៍នឹកគិតរបស់ខ្លួននោះគឺជាដើមហេតុនៃរឿងដែលកើតមានឡើងចំពោះខ្លួននេះឯង6អ្នកអាចផ្លាស់ប្ដូរសពបែបយ៉ាងនៅក្នុងជីវិតបានមិនថាជាបញ្ហាប្រាក់កាសសុខភាពសម្ព័ន្ធភាពឬក៏ជាអ្វីក៏ដោយឲ្យតែអ្នកអាចផ្លាស់ប្ដូរកែប្រែអារម្មណ៍នឹកគិតរបស់ខ្លួនឯងបាន7ការចាប់ប្រកាន់ការរិះគន់ការចាប់កំហុសនិងការរអ៊ូរទាំគឺជារូបភាពផ្សេងផ្សេងនៃរលកសញ្ញាអវិជ្ជមានគឺសុទ្ធតែជាអ្នកអូសទាញនាំយកសេចក្តីទុក្ខលំបាកមកឲ្យតែមួយមុខគត់8បោះបង់ចោលពាក្យពេចន៍អពមង្គលរអ៊ូរទាំអាប់អោននិងពេបជ្រាយងាកមកប្រើពាក្យពេចន៍ល្អល្អដូចជាល្អណាស់ស្អាតណាស់គូអេរិករាយអស់ចាមែនពិសេសមែន9ទោះជាអ្នកផ្ដល់អារម្មណ៍នឹកគិតល្អល្អបានត្រឹមតែ 51% នៃអ្វីទាំងអស់ក៏អ្នកបានបត់បែនបងវាយជោគវាសនារបស់ខ្លួនឯងរួចទៅហើយ10នៅក្នុងថ្ងៃនីមួយនីមួយគឺជាឱកាសសម្រាប់ការចាប់ផ្ដើមជីវិតថ្មីក្នុងមួយថ្ងៃមួយថ្ងៃអ្នកឈរនៅត្រង់ចំណុចក្របត់នៃជីវិតរបស់ខ្លួនក្នុងមួយថ្ងៃមួយថ្ងៃអ្នកអាចផ្លាស់ប្ដូរអនាគតរបស់ខ្លួនបានដោយប្រើអារម្មណ៍នឹកគិតរបស់អ្នកនេះឯងអត្ថបទនេះដកស្រង់ចេញពីសៀវភៅ The Power អ្នកកើតមកដើម្បីមានជីវិតដ៏អស្ចារ្យប្រិយមិត្តអ្នកអានអាចស្វែងរកទិញបាននៅគ្រប់បណ្ណាគារអនឡាញនិងតូបលក់សៀវភៅនៅទូទាំងប្រទេសឬក៏អាចកម្មង់បានតាមរយៈគេហទំព័រ mindbook www.mindbook.com.kr